តុលាការសម្រេចឃុំខ្លួនបារោះម្នាក់ពីបទបៀតបៀនកេភេទស្លាដំងនៃខេត្តបៃលិនកាលពីចុងសប្តាហ៍កន្លងទៅនេះបានសម្រេចឃុំខ្លួនបារោះម្នាក់ជាបណ្ដោះអាសន្នពីបទបៀតបៀនកេភេទកុមារីម្នាក់ដែលត្រូវជាក្មួយលោកសិនគិរីនាយការិយាល័យស្រាវជ្រាវប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជននៃបញ្ជាការដ្ឋានកងរាជអាវុធហត្ថនៃខេត្តបៃលិនបានឲ្យដឹងថាជនសង្ស័យឈ្មោះញូងសុផាលីអាយុ20ឆ្នាំជាកម្មករសំណង់រស់នៅក្នុងភូមិទឹកថ្លាសង្កាត់បៃលិនក្រុងបៃលិនត្រូវបានសមត្ថកិច្ចឃាត់ខ្លួនភ្លាមៗបន្ទាប់ពីម្ដាយក្មេងស្រីរងគ្រោះបានដាក់ពាក្យបណ្ដឹងលោកថាជនសង្ស័យបានគំរាមសម្លាប់ក្រុមគ្រួសារក្មេងស្រីរងគ្រោះថែមទៀតផងនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានសារភាពថាពិតជាបានប្រព្រឹត្តអំពើដោយការចាប់ប្រកាន់មែនព្រោះគណៈនោះគេស្រវឹងស្រាយ៉ាងណាក៏ដោយយោងតាមមាត្រា246នៃក្រមព្រហ្មទណ្ឌកម្ពុជាបើសិនជាតុលាការរកឃើញប្រតិភពគ្រប់គ្រាន់ជនជាប់ចោតអាចប្រឈមមុខនឹងការជាប់ពន្ធនាគារពី1ឆ្នាំទៅ13ឆ្នាំនិងពិន័យជាប្រាក់ពី2លានរៀលទៅ6លានរៀល